ี่จะเพลย์โจตะวัดพุทธรีบานเมียนเปรียเคยตามคลิปวิดีโอแล้วดิฉันมาดองนะครับทำได้ป่ะตาไล่ป่ะបាទជំរាបសួរបងប្អូនបាទឥឡូវនេះខ្ញុំបានដល់ពុទ្ធគិរីកម្ពុជាបាទពុទ្ធគិរីកម្ពុជានឹងធ្លាប់តែលើបងប្អូនយើងផ្សាយតាមបណ្ដាញសង្គម Facebook ថាមានព្រះអង្គហ្នឹងគឺព្រះពុទ្ធមករហ្នឹងចើអង្គបាទឥឡូវហ្នឹងឃើញមកដល់ឃើញមានមែនបាទខាងក្រោយខ្ញុំបាទច្រើនណាស់ទាំងបានអង្គឯងពុទ្ធគិរីកម្ពុជាបាទពុទ្ធគិរីកម្ពុជានៅពេលនេះខ្ញុំមកដល់ហើយបាទណាបងអត់មួយទេបងបានភ្លាមភ្លាមនេះเ
ំសួរតិចមើលអូនបើទឹកអស់មានបានអង្គឡើយនេះនៅហ្នឹងបាទអូខ្ញុំនិយាយទៅខ្ញុំអត់ដឹងដែរព្រោះអីខ្ញុំអ្នកបើកទន្លេហ្នឹងខ្ញុំបានរត់ចំនួននេះហើយបាទហើយជាងគេចេះធ្វើបន្តទៅទៀតព្រោះអីចំនួនហ្នឹងវាអត់ថេអូចឹងបាទដល់ពេលចំនួនអត់ថេខ្ញុំរកកន្លែងនេះថាអូចំណុចមួយដែរប្រកាសអត់ស្បាត់ប៉ាន់ហ្នឹងយើងប៉ាន់ប្រហែលថាជា10000ហ្នឹងហើយជាតាំងប៉ាន់ទៅចូល10000ជាង10000ជាងបាទ10000ជាងហើយបងអូនជាស្អីដែរហ្នឹងបាទអូនជាជាងជាងខ្ញុំផ្នែកខាងបើកបណេតព្រះអង្គចឹងបាទហើយបានតូចៗនឹងជាងគេផ្សេងបាទបានដល់ពេលខ្ញុំទទួលខាងបើកបណេតអញ្ចឹងបាទហើយព្រះអង្គនីមួយនីមួយហ្នឹងគេជាវឬក៏មានពីណាអ្នកធ្វើដាក់ព្រះអង្គនីមួយមួយហ្នឹងមានពុទ្ធបរិស័ទគេបាទក្នុងពុទ្ធបរិស័ទហ្នឹងគេមកអញ្ចឹងទៅគេជាវក្នុងម្នាក់អញ្ចឹងទៅព្រះអង្គក៏ពីរអង្គតាមសទ្ធារបស់គេហើយមួយអង្គប្រមាណកន្លែងក្នុងមួយអង្គតម្លៃ$21$21ព្រះអង្គតូចតូចនេះបាទបាទប៉ិន$21ហ្នឹងជាងធ្វើមកចប់ហ្មងមកចប់គឺមកចប់ហ្នឹងគឺស្អាតហ្មងហ្នឹងស្អាតហ្មងហើយដឹង$21ហើយគម្រោងការដែលគេធ្វើហ្នឹងប្រមាណអង្គបងគម្រោងការដែលគេលោកគម្រោងធ្វើហ្នឹងគឺ84,000ព្រះអង្គ84,000ព្រះអង្គបាទបាទ84,000ហើយមានដឹងថាគេចាប់ដើមតាំងពីពេលណាមកបងវត្តគឺរឹមបានទេដូចជាខ្ញុំទៅមកហ្នឹងមិនគាត់ថាចាប់ធ្វើបាន8ខែហើយ8ខែបាទ8ខែដល់ឥឡូវនេះគឺ8ខែថាផ្ដោតព្រួយផ្ដើមដល់លោកឬក៏ចាស់លោកហ៎លោកគ្រូចារតការនៅនឹងអញ្ចឹងបានគេថាវត្តនៅលើអត់មានវត្តនឹងថាពុទ្ធគរីកម្ពុជាមែនវត្តទេបាទមែនវត្តលោកមានពុទ្ធិកាថាដាក់ឈ្មោះពុទ្ធគរីកម្ពុជាអញ្ចឹងអញ្ចឹងតែលោកគង់នៅនឹងលោកទឹកមកនៅនិយាយទៅលោកមកពីពេញមកទៅមកគង់នៅនឹងដែរចាំឡើងឡើងដែរបាទទឹកមកនៅអញ្ចឹងដូចតាមលោកនៅពេញហ្នឹងហើយចឹងអរគុណណាបងបាទបាទបាទអូនបងនេះឈ្មោះអីគេអើខ្ញុំឈ្មោះពោះបាទបាទជាងខាងបើកបណេតបាទបាទជាងខាងបើកបណេតអរគុណណាបាទបាទបាទសម្រាប់ប្រជាពលរដ្ឋម្នាក់ៗក្នុងកតពងចូលមានដល់អ្នករកការប្រកាសបទសន្តាសំទេវតាដល់អស់ក្បីបែបរបានរកការពុទ្ធិទៅលើអ្នកដែលអនុភាពនៃប្រពន្ធជាម្ចាស់រាល់ព្រះអង្គសព្វសំមានជារឿងអ្នកដែលអនុភាពនៃប្រពន្ធក្នុងសព្វសំទូទៅអ្នកដែលអនុភាពនៃប្រពន្ធជាសាស្ត្រីប្រវត្តិសុទេទូទៅទាំងឡាយចូលមានដល់អ្នកឲ្យបានសពការសពបាទសម្រាប់បងខាងឈើជាងចដាបាទបាទជាងចដាបាទខ្ញុំជាងបោកជាងបោកបាទបាទហើយបាទមួយថ្ងៃមកនេះកំរៃបាទថ្ងៃតាមជាង10រៀលអញ្ចឹងហើយ3,500អញ្ចឹងបាទហើយឈើឈើនេះប្រញាប់ប្រញាល់ហ្មងខ្ញុំហ្នឹងប្រញាប់ជាងច្រើនទេបងរាល់ថ្ងៃញូវច្រើនដែរបើថ្ងៃអាទិត្យបានច្រើនខ្លាំងអាទិត្យមកច្រើនហ្មងអាទិត្យធ្វើអត់ក៏ដល់បាទត្រូវអញ្ចឹងគាត់មិនជាងចម្លាស់ដែរតែនេះគាត់ស្ទេជាងអីគេបងឯងជាងអីគាត់ជាងគាត់ហ្នឹងវាអូបាទអរគុណណាមកធ្វើយូរហើយមកមកទឹកជាងហើយមកទឹកជាងហើយនៅណាវិញទៅភូមិវិញខ្ញុំនៅភូមិបានឃីហ្នឹងហ្មងអញ្ចឹងខ្ញុំឡូក្នុងវត្តនឹងនៅក្នុងទីនេះដែរបាទអរគុណណាបាទពណ៌ទឹកនេះនឹងមានពណ៌ក្រហម
chuyện là chết bà hai bạn. ចង់ញោមស្រីប៉ុណ្ណាបានជាប្រពុតរូបមួយចំនួនធំឥឡូវក៏បានចាក់ស្ដល់មួយចំនួនធំទៀតដើម្បីខតាំងទូទៅនៅពុទ្ធរាជកម្ពុជាដោយគាត់ចង់ថាទីនេះមានការស្បាក់ថាប៉ុណ្ណាជាតំណែងទៅបង្កើតថ្មីបានចង់ទៅសូមជូនពរជូនជ័យសេរីសុខដីសុខៈប្រមេកលាំងដែលគាត់កំពុងចូលមានដល់អ្នកអរិយសន្តិសប្បុរសទេសូមទូថាទាំងអស់បីបែបដល់សារនៅអ្នកសាពុទ្ធានៅព្រះវិញ្ញាណសាពុទ្ធធម្មមានព្រះវិញ្ញាណ ថាបងប្អូនជាមិត្តភក្តិជាសរសៃរបស់ទឹកទេទូជាចំណាយជួយមានដល់អ្នកឲ្យបានស្បកាស្បវេលាទេអកលៈទេសកិតាវិរលហាពុទ្ធសាសនាអរុគិយសកិតាហន្តសង្ឃាស្បពេញយតិពីអ្នកទាំងឡាយចឹងបរោះចាសស្រីនឹងចូលបាននៅប្រយោជន៍បាននៅសេចក្តីសុខចូលចម្រើនក្នុងព្រះពុទ្ធសាសនាចូលកំឲ្យមានរោគឲ្យបាននៅសេចក្តីសុខព្រមទាំងអ្នកទាំងឡាយគ្រប់គ្នា Thank you.
ហើយចិត្តភាពឃើញថាមានព្រះចរន្តអង្គហើយសួរតាមសើបសួរមួយប្អូនមិញថាចូលមើលអង្គហើយប៉ុន្តែមិនអាចកំណត់បានទេព្រោះព្រះអង្គត្រូវបានប្រើធ្វើរាល់ថ្ងៃហើយអញ្ចឹងវាកើនរាល់ថ្ងៃអញ្ចឹងមិនដឹងកំណត់ប៉ុន្មានទេគាត់ថាអាចជា 10,000 ตามบรรดาเตียนบาทบาทสมตามตามบรรดาเตียนบาทยังเมื่อปีเลยไต่บาทยังดาวกระพุ้งหายคือขาดปีเลยไต่บาทยังจะบวกเรียนมาคุกคิดคือท่านมาก่อน ปกติการเมืองไม่ใช่ลำวัดวัดในนามกราวน์ครับพี่ดาวมาถึงลมอันนี้ก็สักไตรมองตอนนี้ Thank you.
ទុំរយគឺគឺកាផៃកុំបងមកយាយព្រះអង្គមកដល់ពុទ្ធគរីមណ្ឌលកម្ពុជាហ្នឹងបងយល់ហើយយ៉ាងមិនដែរឃើញថាព្រះអង្គជាពុទ្ធមាកកច្រើនអញ្ចឹងណាមិនដែរហ៎មកមិនដែរ Vậy con là tha miên ở rõm tha bọn mình đã thuộc khơi chăng đấy សង្កាលឹងតិចលឹងតិចចឹងអាព្រះអង្គកម្មវាកាត់បង្កមកយ៉ាសង្កាការកើតអីគេចឹងគណៈសូមជម្រាបសួរដល់បងប្អូនក្នុងបណ្ដាញសង្គម Facebook ក៏ដូចក្នុង YouTube ផងដែរបាទបាទតែឃើញថាយើងឡើងមកដល់កំពូលនៅលើពុទ្ធគរីកម្ពុជាឃើញថាមានមនុស្សម្នាមកតាមខេត្តឬក៏តាម ព្រំពេញមកច្រើនហើយឥឡូវនេះខ្ញុំបានមកដល់ខាងលើហើយនេះព្រះអង្គព្រីមមុនក្រោយខ្ញុំនេះព្រះអង្គមកចង់ថតទិដ្ឋភាពជាក់ស្ដែងលើគេថាឥឡូវឃើញក្នុង Facebook ឥឡូវមកពិតមែនមកមកឃើញថាមានព្រះនឹងច្រើនអង្គហើយតាមស៊ើបសួរទៅគឺថាអាចរាប់បានព្រោះវាកើនរាល់ថ្ងៃហើយជា 20,000 អង្គជាងមកហើយកើនរាល់ថ្ងៃអញ្ចឹងមិនអាចកំណត់បានទេ អញ្ចឹងសូមបងប្អូនតាមដានក្នុងคลิปវីដេអូរបស់ខ្ញុំបាទតែងតែថតគ្រប់ទិសទីតំបន់បាទហើយអាចចូលទៅក្នុងចុច Subscribe YouTube ខ្ញុំបាទបច្ចុប្បន្នដែលមានបច្ចុប្បន្ន PS និងមួយទៀតគឺបច្ចុប្បន្ន New អាចទទួលព័ត៌មានព្រមព្រៀងនៅព្រឹត្តិការណ៍
ជុំវិញប្រទេសកម្ពុជាយើងតាមបណ្ដាខេត្តផ្សេងៗបាទហើយជាពិសេសហ្នឹងនៅរាជធានីភ្នំពេញនិងតាមដូចជានៅប្រទេសថៃនៅសុរិនពីការព្យាបាលមន្ទីរពេទ្យព្យាបាលដល់ប្រវត្តិដូច្នេះខ្ញុំមិនមានអ្វីឆ្ងាយទេសូមគ្រប់លាជូនពរបងប្អូនឲ្យជួបតែសំណាងល្អសុខភាពល្អហើយសូមបញ្ជាក់បន្តិចថាឥឡូវខ្ញុំបានជិះពីក្រុងភ្នំពេញមកតាមផ្លូវជលេខ4ដល់ផ្លូវជលេខ4ដល់ខ្នងតតឹងខេត្តកំពង់ស្ពឺយើងជិះមករកផ្លូវ41នឹងរហូតមកដល់ត្បៀងដាក់មានផ្លូវមួយបាត់មកខាងស្ដាំដៃដែលយើងទៅផ្លូវទៅកពតហ្នឹងបាត់មកស្ដាំដៃមកឆ្ងាយដែរបានមានការះសាងមួយដែលគេដាក់ពុតគរីមណ្ឌលកម្ពុជាហ្នឹងអាចបាត់ចូលមកជ្រៅដែរបាទមកដល់ផ្លូវហ្នឹងមានផ្លូវដីផ្លូវខំឯគ្រប់ក្លាក់ក្លាក់បាត់ដល់បាទហើយបងប្អូនអាចមកងាយរួងាយរោដែរសួរថាបងប្អូនយើងតាមផ្លូវដែរអាចក៏ឃើញដែរបាទសូមជម្រាបលាបាទឡើយធ្វើដំណើរចុះទៅវិញបាទឡប់ទៅវិញហើយព្រោះបានឃើញអស់ហើយបាទបាញ់ហើយមិនសូវច្បាស់ទេបាទដោយសារវាយើងថតតែវាប្រចាំថ្ងៃហើយយើងថតពីកើតទៅថ្ងៃលិចទៅលិចអញ្ចឹងវាប្រចាំថ្ងៃអញ្ចឹងវាមិនបានស្អាតល្អមកទេបាទក្តៅដើរតិចបាទហើយវាច្រាស់ថ្ងៃទៀតមើលមកក៏ឡើងខ្មៅអ៊ុញតែឃើញថាជើងជើងក៏មកធ្វើច្រើនទៅចតាទុកចម្លាក់បន្ថែមទៀតអាលើកទី1ហ្នឹងបាទខ្ញុំមកទីនេះលើកទី1បាទកម្ពុជាពុតមណ្ឌលទេបាទពុតគិរីកម្ពុជាបាទពុតគិរីកម្ពុជាគម្រោងសាងសង់សាលាធម្មធម្មសភាហើយប៉ុន្តែមិនទាន់ពុះពិនិត្យថានេះក៏មិនទាន់ហាក់ណាជួយគាត់នេះលៀបពណ៌នេះគូពិនិត្យThank you.
ta vừa tập lập một con đời chụp mặt đặc biệt mà rồi sẽ rồi còn á tập số ba. បាទជំរាបសួរបងប្អូននៅក្នុងបណ្ដាញ YouTube ក៏ដូចជាបណ្ដាញសង្គម Facebook ផងដែរបាទឥឡូវនេះខ្ញុំបានធ្វើដំណើរពីព្រឹកមិញអញ្ចឹងចេញពីរាជធានីភ្នំពេញឈ្មោះមកតាមផ្លូវខ្សែ1នេះគឺខ្នងតឹងបាទឥឡូវនេះខ្ញុំឆ្លងកាត់ចូលទៅកន្លែងតំបន់ដែលមានព្រះច្រើនគឺមណ្ឌលកម្ពុជាបាទហើយ ខ្ញុំចាប់ឥឡូវមកដល់ស្ពានទំនប់ពកត្របែកភូមិស្ទឹងឃុំអូសរាយស្រុកត្រាំកក់ខេត្តតាកែវបាទហើយឃើញទេបាទឃើញស្ពានហ្នឹងឃើញស្អាតស្អាតណាស់ខ្ញុំនេះឥឡូវសូមបងប្អូនទស្សនា